រដ្ឋបាលខេត្តបានបើកកិច្ចប្រជុំប្រចាំឆមីទី1ស្ដីពីលទ្ធផលអនុវត្តផែនការយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ក្រោមអធិបតីភាពលោកអឹងកំលៀងអភិបាលរងខេត្តនិងជាប្រធានក្រុមលេខាធិការដ្ឋានប្រយុទ្ធប្រឆាំងអំពើជួញដូរគ្រឿងញៀនខេត្តពោធិ៍សាត់តំណាងអាយដាមអធិនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នេះព្រឹកថ្ងៃទី9ខែកក្កដាឆ្នាំ2019ដោយមានការអញ្ជើញចូលរួមពីលោកលោកស្រីប្រធានអនុប្រធានមន្ទីរជំនាញខេត្តលោកលោកស្រីអភិបាលអភិបាលរងក្រុងស្រុកកងកម្លាំងប្រដាប់អាវុធទាំង3សមាជិកសមាជិកានៅសាលប្រជុំសាលាខេត្តបន្ទាប់ពីលោកហ៊ួនច័ន្ទវិស្នាស្នងការរងខេត្តពោធិ៍សាត់និងទទួលផែនការប្រឆាំងគ្រឿងញៀនបានអានរបាយការណ៍ប្រចាំឆមីទី1ឆ្នាំ2019លទ្ធផលការងារសម្រេចបានរបស់លេខាធិការដ្ឋាននោះរួចមកលោកអឹងកឹមលៀងអភិបាលរងខេត្តបានថ្លែងថាត្រូវបន្តរៀបចំផែនការសកម្មភាពដើម្បីអនុវត្តផែនការយុទ្ធនាការឲ្យបានពេញលេញនិងគ្រប់ជ្រុងជ្រោយរួមសហការជាមួយនឹងក្រុងស្រុកនិងបណ្ដាមន្ទីរអង្គភាពជំនាញជំនាញខេត្តក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់បន្តអនុវត្តផែនការសកម្មភាពការងារតាមរចនាសម្ព័ន្ធក្រមការងារទទួលបន្ទុកតាមមុខសញ្ញាក្រមទាំង6គឺ1ក្រមអនុវត្តការងារអប់រំនិងផ្សព្វផ្សាយព្យាបាលស្ដារនីតិសម្បទានិងសមាហរណកម្ម2ក្រមការងារកិច្ចការរដ្ឋបាល3ក្រមការងារបង្ក្រាបនិងតាមដានអង្កេត4ក្រមការងារគៀងគរប្រមូលចំណូល5ក្រមការងារកិច្ចសហប្រតិបត្តិការអន្តរជាតិ6ក្រមការងារត្រួតពិនិត្យនិងពង្រឹងការគ្រប់គ្រងពន្ធនាគារបន្តសកម្មភាពចុះធ្វើការផ្សព្វផ្សាយនិងអប់រំខ្លឹមសារយុទ្ធនាការប្រឆាំងគ្រឿងញៀនតាមបណ្ដាមូលដ្ឋានក្រុងស្រុកនិងឃុំសង្កាត់ក្រុងអញ្ជើញម្ចាស់រាំងកសាលភោជនីយដ្ឋាននិងមជ្ឈមណ្ឌលផ្ដល់សេវាកំសាន្តសប្បាយឲ្យចូលរួមសហការពង្រឹងនិងឧបត្ថម្ភផែនការសកម្មភាពនៃយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនក្រុងរៀបចំផែនការអញ្ជើញអ្នកពាក់ព័ន្ធដែលឈរជើងប្រចាំការតំបន់ព្រំដែនថ្មដាដូចជាពន្ធគយកម្លាំងនគរបាលកងរាជអាវុធហត្ថយោធាដើម្បីពិភាក្សាលើការទប់ស្កាត់បទល្មើសគ្រឿងញៀនខុសច្បាប់លោកបានថ្លែងទៀតថាក្នុងនាមសមត្ថកិច្ចក្នុងការអនុវត្តច្បាប់ទៅតាមស្ថានភាពភូមិសាស្ត្ររបស់ខេត្តត្រូវមានការទទួលខុសត្រូវដោយខ្លួនឯងនិងមិនមានការអន្តរាគមន៍ពីថ្នាក់លើណាម្នាក់ជាដាច់ខាតនេះជាប្រសាសន៍ផ្ទាល់របស់សម្ដេចក្រឡាហោមចំពោះខេត្តណាដែលមានបញ្ហាដោះស្រាយមិនចេញស៊ើបមិនកើតនឹងចាត់វិធានការមិនបានត្រូវស្នើមកកម្លាំងអន្តរាគមន៍ថ្នាក់ជាតិត្រូវបញ្ជូនមកភ្លាមជាពិសេសឆ្នាំ2019នេះលោកក៏បានសំណូមពរដល់កងកម្លាំងប្រដាប់អាវុធទាំង3មន្ទីរដែលពាក់ព័ន្ធទាំងអស់និងលោកអភិបាលក្រុងស្រុកត្រូវចូលរួមសហការគ្នាដើម្បីទប់ស្កាត់ឲ្យបានជាកម្រិតអតិបរមារាល់បទល្មើសការជួញដូរគ្រឿងញៀនការប្រើប្រាស់គ្រឿងញៀនក្មេងទំនើងចោរកម្មដើម្បីឲ្យទាំងមូលដ្ឋានខេត្តពោធិ៍សាត់បាននៅសុខសុវត្ថិភាព